ែកខ្ញុំយំបូលនោះនៀលពេលបាក់រោសៀលក្អែកយំបោកប្រាណយំស្ដាយបង្កងហងនៀងកលយានម្ដេចហងធាក់ច្រើនក្អែកធ្លាក់ដល់ដីស្លៃសំដៅឋានសុខកែកបងកើតទុកក្នុងឋានអើជ័យប្រឹងស្រវាចាប់បង្កងនិស័យហងចិត្តអប្រីផ្ដន់ទីខ្ញុំហើយអោភៀបចង់រៃនៃក្អែកពុំមកបងខំខ្ញុំសោកខ្ញុំស្ដាយគ្មានសង្ឃឹមណាយឈប់បូលទៀតទៅក្អែកកងសត់អើយរងចាំចង់ឡើងចង់ឡើងហងឆ្លើយថាទេហងមានចិត្តបាបលៀបពណ៌សវណ្ណចិត្តមានរីរយពួនធ្លាក់ដល់ដៃគេកាយគ្មាននិស័យជាគូហងទេតែបងហារេរូបបងគូនថ្មីក្អែកពុំម៉ាយបងខំពុំសោកយំស្ដាយគ្មានសង្ឃឹមណាយឈប់បូលទៀតទៅក្អែកកងសត់អើយរងចាំចង់ឡើងចង់ឡើងហងឆ្លើយថាទេហងមានចិត្តបាបលៀបពណ៌សវណ្ណចិត្តញញរេរយពួនធ្លាក់ដល់ដៃគេកាយគ្មាននិស័យជាគូហងទេ